ថ្ងៃនេះនៅអារម្មណ៍ពុកម៉ែបងប្អូនមកទស្សនាពីវីដេអូធ្វើញ៉ាំក្រុមត្រយងចេកនិងពងក្រងហើយក្រុមនេះដែរគឺយើងទៅរាវនៅខាងអូនៅខាងផ្លូវទៅកពីងពួយផ្លូវខាងក្រោមហ្នឹងហើយបន្លែរបស់យើងថ្ងៃនេះគឺមានការ៉ុតហើយនិងត្រយងចេកហើយគ្រឿងផ្សំរបស់យើងមានសណ្តែកដីខ្ទឹមសខ្ទឹមក្រហមម្ទេសហើយពងក្រងហើយនឹងក្រុមដែលយើងទៅទៅបកហើយហើយជាដំបូងគឺយើងត្រូវដាក់ត្រយងចេកហើយនឹងការ៉ុតហើយសាច់ជ្រូក3ជាន់ដែលយើងទៅស្ងោរត្រូវដាក់លាយជាមួយមកបងប្អូនដើម្បីឲ្យវាបង្កើតរសជាតិហើយបន្ទាប់មកក្រុមដែលយើងនេះហ្នឹងហើយខ្ទឹមសខ្ទឹមក្រហមហើយយើងត្រូវថែមប៊ីចេងស្ករទឹកត្រីអំបិលគ្រឿងផ្សំយើងហើយនឹងទឹកអំពិលទុំបងប្អូនហើយយើងច្របល់វាឲ្យសព្វសាច់ឲ្យមកជាចុងក្រោយយើងដាក់ម្ទេសសណ្តែកដីហើយយើងច្របល់វាបន្ថែមចូលគ្នាតែកុំភ្លេចនឹងពងក្រងយើងដាក់ចុងក្រោយគេហើយវីដេអូនេះដែរផ្ញើជូនមិត្តភ័ក្តិដែលបបួលទៅរាវក្រុមថ្ងៃមុនមិនដឹងបានធ្វើអត់ទេក្រុមគេយកទៅកន្លះការុងហើយក៏អរគុណពុកម៉ែបងប្អូនដែលបានទស្សនាវីដេអូនេះតាំងពីដើមដល់ចប់អរគុណជម្រាបលាបាយបាយ។